សូមគោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនអរលោកលោកស្រីជាទីគោរពជាទីមេត្រីនៅពេលនេះខ្ញុំនឹងលើកយកអត្ថបទព័ត៌មានតារាចម្រៀងសុគន្ធធីរយុប្រកាសលក់ផ្ទះមកជម្រាបជូនពុកម៉ែបងប្អូនអរលោកលោកស្រីទស្សនានិងស្ដាប់ចា៎តែមុននឹងចូលអត្ថបទក៏សូមពុកម៉ែបងប្អូនជួយចុចសាច់ក្រេតសញ្ញាកណ្ដឹងឡាញនិងសែនដើម្បីទទួលបានព័ត៌មានថ្មីៗដល់ក៏រដូវ កាលកូវីដ-19សកលធារយុប្រកាសលោកផ្ទះ4កន្លែងសរុបជិត1លានដុល្លារមួយរយៈចុងក្រោយនេះគេសង្កេតឃើញថាតារាចម្រៀងប្រុសប្រចាំផលិតកម្មថោនលោកសុគន្ធធារយុតែងតែបង្ហោះសាររៀបរាប់ពីទុក្ខសោកជាប្រចាំនៅក្នុងបណ្ដាញសង្គម Facebook ជាពិសេសបន្ទាប់ពីលោកឪពុកបានទទួលមរណភាពទៅលោកហាក់មានភាពសោកសៅគួរឲ្យកត់សម្គាល់នឹងបារម្ភខ្លាំងណាស់យ៉ាងណាមិញប៉ុន្មានម៉ោងមុននេះតារាប្រុសរូបនេះបានបង្ហោះចាបង្កភាពភ្ញាក់ផ្អើលសារជាថ្មីតាមរយៈការបង្ហោះរូបភាពផ្ទះជាច្រើនខ្នងរបស់លោកដែលត្រូវការលក់បន្ទាន់ជាប្រញាប់យ៉ាងខ្លាំងធ្វើឲ្យហ្វេនហ្វេនឃើញហើយ មិននឹកស្មានថារូបលោកសល់ផ្ទះច្រើនកន្លែងបែបនេះតរតែសោះក្នុងនោះដែរតាមរយៈករណី Facebook ផ្ទាល់របស់លោកសុគន្ធធីរយុបានបង្ហោះរូបភាពផ្ទះសរុប4កន្លែងសិតតែជាផ្ទះទំនើបប្រណិតប្រណិតមើលទៅទាន់សម័យខ្លាំងណាស់បើសរុបទៅប្រហែលជាជិត1លានដុល្លារឯណោះ លើសពីនេះរូបលោកបានអមមកជាមួយនឹងសារថាលោកចាដាក់លោកទាំងអស់កូវីដស៊ីដល់ផ្ទះហើយមិនមែនស៊ីតែសួតទេក្រោយពីឃើញសុគន្ធធីរយុប្រកាសដាក់លោកផ្ទះបែបនេះបន្តបន្តបែបនេះនោះធ្វើឲ្យហ្វេនហ្វេនទាំងអស់ហាក់ ភ្នាក់ផ្អើលគ្រប់គ្នាថែមទាំងបញ្ចេញមតិសរសើរដល់រូបតារារូបនេះដែលនៅក្មេងប៉ុណ្ណឹងសោះតែខំប្រឹងដោយកម្លាំងញើសឈាមសល់ផ្ទះច្រើនបែបនេះគួរឲ្យជាចាយកជាគំរូខ្លាំងណាស់ចាឃើញថាព័ត៌មានតេតិននឹងសុគន្ធធីរយុចាដាក់តម្លៃនៅនឹងស្រាប់ទៀតពុកម៉ែបងប្អូនចា ថ្ងៃនេះព័ត៌មានតេតិននឹងតារាចម្រៀងសុគន្ធធីរយុប្រកាសលោកផ្ទះនេះក៏មានតែប៉ុណ្ណឹងពុកម៉ែបងប្អូនជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរាល់ការតាមដានរបស់ប្រិយមិត្តពុកម៉ែបងប្អូនផងដែរហើយក៏សូមពុកម៉ែបងប្អូនជួយចុចសាប់ក្រេតសញ្ញាកណ្ដឹងឡើងនិងស៊ែរដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា